នេះគឺជាការសម្រេចចិត្តមួយរបស់ខ្ញុំមិនមែនមានន័យថាខ្ញុំអត់ពេញចិត្តទៅនឹងតំណែងនឹងឬមួយក៏មិនទេប៉ុន្តែជីវិតមនុស្សយើងគឺវាដើរទៅមុខយើងអាចនៅតែមួយកន្លែងបានទេនៅពេលដែលកម្មវិធីនឹងចប់ខ្ញុំក៏បានធ្វើការសង្ញាកងការទៅទៅក៏បាននិយាយចរចាជាមួយនឹង organizer រៀបរាល់ហើយថាsashដំណែងដែលខ្ញុំទទួលបានពីកម្មវិធីដែលពួកខ្ញុំចំណាយពេលវេលាក្នុងការចូលរួមប្រកួតចំណាយធនធានខ្ញុំនិយាយតាមត្រង់ណាអ្នកទាំងអស់គ្នាអ្នកដែលចូលរួមក្នុងកម្មវិធី Miss Universe ទាំងអស់អត់មានអ្នកណាគេចំណាយលុយខ្លួនឯងតិចជាង1000ទេដាក់ការសង្ស័យលើ Miss Universe Cambodia លំដាប់រងទី1ហេងសុនិស័យអន់ចិត្តរហូតសម្រាប់ចិត្តដកខ្លួនចេញពីការប្រកួតលើឆាកអន្តរជាតិគណៈដែលបបកញ្ញាលំដាប់រងទី1ឆ្នាំមុនហាក់ស្ងាត់ដំណឹងដូចគ្នាជាជាថាមហាជនជាច្រើនមិនតិចទេដែលដាក់ការសង្ស័យក្រៃពីជាប់លំដាប់រងទី1នៅក្នុងកម្មវិធីបបកញ្ញាចក្រវាលកម្ពុជាកញ្ញាហេងសុនិស័យហាក់មិនសូវបង្ហាញវត្តមានជាមួយនឹងជ័យលីភី4អ្នកទៀតនោះទេហើយចំណែកការលេចមុខនៅក្នុងកម្មវិធីផ្សេងៗក៏មិនសូវឃើញវត្តមានរបស់កញ្ញាផងដែរហើយនេះបានធ្វើឲ្យអ្នកតាមដានវិស័យបបកញ្ញាជាច្រើនបានលួចកត់សង្ស័យថាប្រហែលជាកញ្ញាអន់ចិត្តដែលមិនអាចដណ្ដើមមកគាត់បានហើយការសង្ស័យនេះកាន់តែធ្វើឲ្យអ្នកដឹកមនាយសង្គមកាន់តែចាប់អារម្មណ៍ខ្លាំងឡើងនោះគឺក្រោយពីសម័យខ្លួននោះគឺកញ្ញាហេងសុនិស័យបានធ្វើការឡាយប្រកាសក្តែងក្តែងថាបានសម្រេចចិត្តដកខ្លួនចេញពីការប្រកួតលើឆាកអន្តរជាតិហើយកម្មវិធីនោះគឺកម្មវិធីប្រកួតសម្រាប់ Miss Eco International ហើយនៅក្នុងការឡាយកញ្ញាក៏បានបញ្ជាក់ផងថាពីមូលហេតុដែលបានសម្រេចចិត្តដកខ្លួនចេញបែបនេះកាន់តែច្បាស់ទៅទស្សនានៅវីដេអូនោះទាំងអស់គ្នាហើយក៏នឹងឯងដូចខ្ញុំអត់បានចូលរួមក្នុងកម្មវិធីខ្ញុំក៏បានធ្វើការនិយាយជាមួយនឹង organizer video ឲ្យហើយថាខ្ញុំចង់ឲ្យគាត់ជឿអ្នកផ្សេងដែលស័ក្តិសមឲ្យគាត់ទៅប្រឡងជំនួសខ្ញុំទៅដោយសារតែខ្ញុំគិតថាខ្ញុំអត់ដឹងថាខ្ញុំនឹងអាចមានវត្តមាននៅនេះនៅនឹងដែរទេក៏អត់ទេនៅពេលដែលកម្មវិធីចាប់ផ្ដើមអញ្ចឹងខ្ញុំអត់បានសន្យាហើយខ្ញុំអត់បានសន្យាហើយខ្ញុំក៏អត់បានធ្វើជាការ public announcement ទៅកាន់អ្នកទាំងអស់គ្នាហើយក៏អត់បានសន្យាថាខ្ញុំនឹងទៅប្រឡងក្នុងកម្មវិធី Miss Echo នឹងដែរដោយសារតែខ្ញុំដឹងខ្លួនឯងហើយការសម្រេចចិត្តរបស់ខ្ញុំគឺខ្ញុំអត់ស្ដាយក្រោយទេដោយសារតែមុនពេលដែលខ្ញុំធ្វើការសម្រេចចិត្តអីមួយខ្ញុំបានគិតគូរខ្លួនខ្លែងហើយរួចរាល់អស់ហើយបានខ្ញុំសម្រេចចិត្តថាខ្ញុំអត់ខ្ញុំសុខចិត្តទេឱកាសហ្នឹងទៅឲ្យអ្នកដទៃដែលគេស័ក្តិសមចុះហើយមួយវិញទៀតខ្ញុំក៏អត់ដឹងមូលហេតុអីបានជាកម្មវិធីនឹងអត់ដូចតែបូនីកាក៏ជាប់បន្ទាប់ពីខ្ញុំឃើញទេអញ្ចឹងខ្ញុំក៏អត់ដឹងថាហេតុអីបានជាកម្មវិធីនឹងអត់បានទៅបូនីកាបែរជាបានទៅតៃអាហ្នឹងក៏ខ្ញុំអត់ដឹងដែរព្រោះអីវាមិនមែនជាការសម្រេចចិត្តរបស់ខ្ញុំទេការសម្រេចចិត្តរបស់ខ្ញុំគឺខ្ញុំបានដឹងត្រឹមតែថាខ្ញុំបដិសេធថាខ្ញុំនឹងអត់ចូលក្នុងប្រឡងអញ្ចឹងខ្ញុំចង់ឲ្យគាត់ផ្ទេរទៅកាន់អ្នកដទៃទៀតដែលគាត់ស័ក្តិសមអញ្ចឹងហើយបានគេមានអ្នកដែលទទួលតំណែងនឹងបន្តមកទៀតដើម្បីអាចឲ្យយើងផ្ទេរសិទ្ធិទៅឲ្យអ្នកដទៃទៀតដែលគេអាចស័ក្តិសមដែលគាត់អាចនឹងមានសមត្ថភាពទៅក្នុងការចូលរួមបានអូខេនេះគឺជាការសម្រេចចិត្តមួយរបស់ខ្ញុំមិនមែនមានន័យថាខ្ញុំអត់ពេញចិត្តទៅនឹងតំណែងនឹងឬមួយក៏មិនទេប៉ុន្តែជីវិតមនុស្សយើងគឺវាដើរទៅមុខយើងអាចនៅតែមួយកន្លែងបានទេនៅពេលដែលកម្មវិធីនឹងចប់ខ្ញុំក៏បានធ្វើការសង្ញាកងការទៅទៅក៏បាននិយាយចរចាជាមួយនឹង organizer រៀបរាល់ហើយថាsashដំណែងដែលខ្ញុំទទួលបានពីកម្មវិធីដែលពួកខ្ញុំចំណាយពេលវេលាក្នុងការចូលរួមប្រកួតចំណាយធនធានខ្ញុំនិយាយតាមត្រង់ណាអ្នកទាំងអស់គ្នាអ្នកដែលចូលរួមក្នុងកម្មវិធី Miss Universe ទាំងអស់អត់មានអ្នកណាគេចំណាយលុយខ្លួនឯងតិចជាង1000ទេគឺម្នាក់គឺចំណាយលុយរៀងខ្លួនទៅលើរឿងផ្សេងៗគ្នាទាំងអស់ហើយពេលវេលាក៏ចំណាយដូចគ្នាសម្រាប់ខ្ញុំមានការងារធ្វើពេញម៉ោងនឹងខ្ញុំមានការងារច្រើនដែលខ្ញុំត្រូវធ្វើផ្ទាល់ខ្លួនមានក្តីសម័យច្រើនទៀតដែលខ្ញុំចង់ធ្វើការបំពេញអញ្ចឹងខ្ញុំនៅក្នុងអំឡុងពេលដែលមុនពេលដែលខ្ញុំចូលទៅប្រឡងខ្ញុំបានដាក់តាំងចិត្តហើយថា This is going to be my once in a lifetime opportunity and once in a lifetime means once in a lifetime because people dang it it wasn't that
នៅក្នុងការចូលរួមក្នុងកម្មវិធីមួយមួយគឺលះបង់ពេលវេលាច្រើនណាស់បើសិនជាអ្នកទាំងអស់គ្នាអ្នកដែលមានការងារពេញម៉ោងធ្វើអ្នកទាំងអស់គ្នាដឹងហើយមានន័យថាយើងអត់អាចចេះទៅសុំច្បាប់កន្លែងធ្វើការបានថាអូខ្ញុំចង់ឈប់មួយខែឬក៏ពីរអាទិត្យបានទៅតាមចិត្តទេមានន័យពីពួកអីវាមាន vacation leave unpaid leave and maybe sometimes if your work is very busy you can't just take unpaid leave that's not how workIt's not how the world functions. You can't just do that, especially if like you know your job needs you. គូជំនឿជូនទស្សនិកជនផងដែរថាមហាជនជាច្រើនបានលើកឡើងថាចៃលិភីលំដាប់រងក្នុងកម្មវិធីបបោកញ្ញាចក្រវាលកម្ពុជាជាច្រើនរូបគឺហាក់មិនសូវមានសកម្មភាពនៅក្នុងវិស័យបបោកញ្ញាឡើយឬក៏វិស័យសិល្បៈនោះទេតួយ៉ាងដូចជាកញ្ញាកៅសេងលីហួរលំដាប់រងទី1ប្រកួតជាមួយនឹងកញ្ញារឿនណាតកាលពីឆ្នាំ2018ចៃលិភីលំដាប់រងទី1ក្នុងឆ្នាំ2020កញ្ញាឈុនរដ្សាប្រកួតជាមួយនឹងកញ្ញារិទ្ធសារីតាហើយនៅចុងក្រោយនេះគឺកញ្ញាហេងសុនីស័យលំដាប់រងទី1ឆ្នាំ2022ប្រកួតជាមួយនឹងកញ្ញាហងម៉ានីតាតើទស្សនិកជនយល់យ៉ាងណាដែរបន្ទាប់ពីមិនសូវឃើញវត្តមានរបស់កញ្ញាទាំង3រូបនៅក្នុងវិស័យសិល្បៈ